បាទសួស្តីបងប្អូនបាទជួបគ្នាម្ដងទៀតហើយបាទបាទអូខេអញ្ចឹងនេះជាសកម្មភាពយើងក្របចន្ទទីបាទក្របកម្មវិធីរបស់យើងនេះយើងយកក្របចន្ទទីពូជខ្មែររបស់យើងយកមកត្រាំទឹករយៈពេលបាទ24ម៉ោងស្មើនឹង2ថ្ងៃបាទចឹងឃើញថានេះបងប្អូននេះឃើញបងប្អូនឃើញវាចេញបលោហើយណាបាទនេះបលោវាណាបាទឃើញបាទនេះចាប់ដើមចេញបលោនេះចាប់ដើមចេញបលោនេះចាប់ដើមចេញបលោបាទចេញបលោហើយណាបាទចឹងអានេះយើងត្រាំទឹកទឹកជាយើងធម្មតារយៈពេល2ថ្ងៃទៅវាចេញហ្នឹងណាបាទ2ថ្ងៃទៅវាចេញបាទចេញបលោវិញវិញណាបាទក្រោយយើងត្រាំហើយគឺយើងយកវាមកចាក់ត្រាំហ្នឹងមុននឹងត្រាំបងប្អូនមើលក្របណាដែលធ្លាក់បងប្អូនយកក្របណាដែលដែតបងប្អូនយកចោលទៅយកទៅក្របតែវាលិចទឹកយកមកផ្អាប់ណាបាទអញ្ចឹងបន្ទាប់ពីយើងត្រាំទឹករយៈពេល2ថ្ងៃហើយយើងយកក្របដែលលិចយើងយកមកធ្វើការផ្អាប់បាទផ្អាប់ហ្នឹងគឺមានបេអញ្ចឹងបងប្អូនចាក់ដូចគ្នាអញ្ចឹងទៅណាហើយយកបេមកក្របមកកណាត់កបានហើយចាក់ទឹកវាសើមសើមទេយើងផ្អាប់រយៈពេល2ថ្ងៃទៀតទៅណាបាទហើយយើងស្រោចទឹកទៅពេលដែលយើងផ្អាប់ណាបាទស្រោចទឹកហើយបានយើងចាប់ផ្ដើមយកវាមកនេះវាចេញក្របចឹងអូខេវាចេញក្របបែបហ្នឹងហើយបានយើងចាប់ផ្ដើមយកវាមកអូខេមកដាក់នៅក្នុងកតោនេះកតោណាបងប្អូនបាទនេះកតោនេះបងប្អូនធ្វើកតោស្រែស្រែចឹងមកបាទកតោយើងណាបងទិញខ្ញុំផ្សារទៅបងប្អូនបាទឆ្នាតបន្តចន្ទទីទៅណាបាទគេប្រាប់ហើយហើយបងប្អូនយកមកនេះបងប្អូនដាក់ក្របកាប់ណាកាប់ដូចខ្ញុំដាក់ចឹងណាបាទអញ្ចឹងយើងឧទាហរណ៍មួយមកបាទនេះថាឧទាហរណ៍នេះមួយបាទយកមកអញ្ចឹងយើងគ្រាន់តែកាយវាទៅណាកាយឧទាហរណ៍នេះកាយណាឯសារកតោខ្ញុំដាក់អស់ហើយអញ្ចឹងនេះយើងឧទាហរណ៍ថាយើងកាយវាតិចមកបាទកាយវាតិចមកបាទតិចបានណាកាយទៅយើងដាក់កាយបងប្អូនបាទឃើញកាយពីតែវាមកបាទដាក់វាចូលក្នុងនោះមកផ្កាប់នេះណាយើងដាក់ផ្កាប់ណាគឺដាក់មុខនេះមុខនេះដាក់មុខហ្នឹងដាក់ផ្កាប់ត្រឡប់ទៅវិញណាបាទផ្កាប់បាទកាប់ហើយយើងយកដីយកមកកប់ឬ100លើហ្នឹងមកបាទរយអញ្ចឹងមកបាទរយអញ្ចឹងមកជាការស្រាច់រយមកណាបាទរយមកជាការស្រាច់